អ្នករដ្ឋផាសស្អាតមួយចំនួនបង្ខំចិត្តដេកតាមផ្លូវសាធារណៈមិនហ៊ានជួលផ្ទះគេស្នាក់នៅបងប្អូនជាទីគោរពរាប់អានរដូវកាលកូវីដ-19បងប្អូនប្រកាសជាបានជ្រាបហើយមានករណីធ្លាក់ចុះនៃសេដ្ឋកិច្ចគ្រួសារតូចធ្លាក់ចុះនៃសេដ្ឋកិច្ចគ្រួសារធំគឺប្រជាជនហើយករណីនេះផងដែរដោយសារតែជំងឺចង្រៃកូវីដ-19មួយរយៈនេះដែលធ្វើឲ្យពលរដ្ឋខ្មែរមួយចំនួនបាត់បង់ការងារ ពលរដ្ឋមួយចំនួនត្រូវបានលះបង់ការងារចោលទាំងស្រុងដោយសារអ្វីដោយសារតែកូវីដបើការងារជាច្រើននៅក្នុងប្រទេសក៏ដូចជាបើករណីជាច្រើនគឺត្រូវបានបាត់បង់និងត្រូវបានអាក់ខានទៅវិញយ៉ាងយូររហូតមកទល់នឹងពេលនេះបើករណីអាក់ខាននេះត្រូវបានកាត់មានឡើងដែលធ្វើឲ្យពលរដ្ឋមួយចំនួនបាត់បង់ប្រភពចំណូលដែលជាចំណូលយ៉ាងសំខាន់ដើម្បីយកមកចិញ្ចឹមគ្រួសារតូចនោះ ពាក់ព័ន្ធជាមួយនឹងបញ្ហានេះយើងងាកមកមើលពលរដ្ឋដែលជាអ្នករត់ផាសស្អាតអ្នករត់ម៉ូតូដបអ្នករត់កង់បីមួយចំនួនដោយគាត់រោគថវិកាមិនបានរោគប្រាក់មិនបានមិនសូវមានភ្ញៀវជិះដូចពីមុនគាត់បង្ខំចិត្តមិនហ៊ានជួលផ្ទះជួលមិនហ៊ានជួលបន្ទប់ជួលទេគាត់សម្រេចសម្រាននៅលើរ៉ឺម៉កឬក៏នៅលើផាសស្អាតរបស់គាត់បើដើម្បីកុំឲ្យថ្លៃអស់ថ្លៃឈ្នួលផ្ទះអ្នករត់ផាសស្អាត មួយចំនួនបានណែនាំបើក៏ដូចជាប្រាប់គ្នាទៅវិញទៅមកចំពោះបញ្ហាដែលកើតមានឡើងជាពិសេសប្រឈមនឹងបញ្ហាគ្រួសារតូចដែលអ្នកខ្លះបាននាំគ្នាយកផ្លូវសាធារណៈធ្វើជាផ្ទះសម្រាប់អ្នកពេលយប់ដោយសារតែវិបត្តិកូវីដបានវាយលុកនៅក្នុងប្រតិជាណាចក្រកម្ពុជាយ៉ាងខ្លាំងនិងបើខ្លាយតាមរយៈករណីឆ្លងនៅក្នុងព្រឹត្តិការណ៍សហគមន៍ បាជាពិសេសរីករាយដាលនៅរាជធានីភ្នំពេញហើយបញ្ហានេះបានធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ជីវភាពប្រចាំថ្ងៃរបស់បងប្អូនប្រជាពលរដ្ឋអ្នកដែលប្រកបមុខរបររកស៊ីរត់ផាសស្អាតត្រូវបង្ខំចិត្តនាំគ្នាដេកតាមផ្លូវបើសាធារណៈយ៉ាងរណុករណែលមិនហ៊ានជួលផ្ទះគេស្នាក់នៅហើយបើខ្លះទៀតបានឲ្យប្រពន្ធបើកូនវល់ត្រឡប់ទៅស្រុកកំណើតវិញផងដែរ លោកថងប៊ុនសួរអាយុ45ឆ្នាំមានស្រុកកំណើតនៅស្រុករមីហែកខេត្តស្វាយរៀងដែលកំពុងតែមានទឹកមុខបារលីងរលងជាមួយនឹងទឹកភ្នែករៀបរាប់ទាំងការលំបាកដោយលោកកំពុងតែលុបមុខទាំងព្រឹករលឹមស្រាងស្រាងដោយលោករៀបរាប់ឲ្យដឹងថាគាត់នឹងបានដេកនៅលើផ្លូវសាធារណៈខាងលិច រូបសំណាកសម្ដេចសង្ឃរាជជូណែនស្ថិតនៅក្នុងសង្កាត់ចតុមុខខណ្ឌដូនពេញបន្ទាប់ពីមានករណីរីករាលដាលនៃជំងឺកូវីដពីមួយថ្ងៃទៅមួយថ្ងៃហើយមិនធំថយនោះកត្តានេះហើយដែលវាធ្វើឲ្យប៉ះពាល់ដល់មុខរបររដ្ឋផាសស្អាតនិងរោគភ្ញៀវបានមិនបានហើយភ្ញៀវគេខ្លះគេមិនសូវជិះដោយសារតែខ្លាចរអានៅក្នុងករណីឆ្លងកូវីដតើរោគលុយឯណាបាន បាយយកមកជួលផ្ទះឬក៏បន្ទប់បាយជួបជុំគ្រួសារដើម្បីស្នាក់នៅនោះលោកថងប៊ុនសួរលោកបានបន្តទៀតថាដោយសារតែព្រឹត្តិបត្តិការកូវីដ-19នៅក្នុងព្រឹត្តិការណ៍សហគមន៍២៥នេះហើយបើគាត់ត្រូវបង្ខំចិត្តឲ្យប្រពន្ធកូនរបស់គាត់វិលទៅកាន់ស្រុកកំណើតវិញរួចគាត់ឈប់ជួលបន្ទប់ជួលស្នាក់នៅហើយបែរជាមកយកផ្លូវសាធារណៈ ធ្វើជាផ្ទះទោះបីជាពេលយប់មានភ្លៀងព្យុះបោកបក់ខ្លាំងយ៉ាងណាក៏ដោយប្រសើរជាជាងជំពាក់ថ្លៃជួលផ្ទះរបស់គេដែរលោកប៊ុនសួរលោកបានបញ្ជាក់ថាមិនមែនតែមានតែគាត់ទេដែលដេកនៅទីតាំងខាងលើគឺមានបងប្អូនអ្នករត់ផាសស្អាតជាច្រើនអ្នកទៀតបានតគ្នានាំគ្នា មកសម្រាប់នៅទីតាំងខាងលើមិនតិចជាង120ផាសស្អាតទេសម្រាប់ស្នាក់នៅពេលយប់លួប្រលឹមស្រាងស្រាងទើបនាំគ្នាចែកជើងគ្នាតាមគោលដៅរៀងៗខ្លួនដើម្បីរកប្រាក់លោកអ៊ំមាយ៉នអាយុ60ឆ្នាំជាអតីតយោធាចូលនិវត្តន៍មានស្រុកកំណើតនៅក្នុងស្រុកកំពង់ស្វាយខេត្តកំពង់ធំលោកបានមានប្រសាសន៍ថា គាត់នឹងបានខ្ចីលុយពីអង្គការមួយនៅក្នុងស្រុកកំពង់ស្វាយយកមកទិញផាសស្អាតរត់ដើម្បីដោះស្រាយជីវភាពគ្រួសារពេលមិនទាន់មានជំងឺកូវីដនៅភ្នំពេញគឺគាត់នឹងរត់បានគួសម
bong lôi bà chạm khai, ôi ông ca ban, prom tàng thay chân ụp tiết để phát thêm tiết phòng. Cô nói cả bà tì ca, bà xa hạt cùng bà phê cùng phé, vì mùi thương ngay tới mùi thương ngay, nhiều chi phá xa áp, rô bà quát, cứ ớt sơ miền tê, thương ngay khá là cứ miền nhiều chi tè mà đòn. Lục ông ban bằng to tiết thả, tu bây chì rốt tha phì ban, có đôi chi ở nhà thô đi chỉ nộp bênh lục ban bằng thu bằng thôi. Vì thiên là ca rốt tờ ba đàm bay tục sát cả rần này cho lòng định đề đa cho người COVID. Có đòi, vấn tài, đòi an này nhanh ở thuê trở lại cho lòng đi chỉ nộp bênh. Ba tờ khát vinh, nâng an này nhanh ở pro con mục rộ bò. Nâng ả chi vừa ca môi chùm nuôn có đòi có miên ả chi vừa ca môi chùm nuôn. Nâng nè pro con mục rộ bò môi chùm nuôn đôi chi nè rốt tạ xí. Nâng nè rốt con bay chỉ đam bàn thôn tài. Vì ca rốt chùm nô mình sợ bàn. Cả nạ sát thân là phép COVID cư mình toàn miên cả rần này thông thôi nở lấy. Hai bà nhà ni, tớ thua ở quát trừ. Ôi bà bốn con rồi bà quát vô tử sọc cầm nạt vinh. Hai quát xong ra chân, dục lâu xa thiệt là nạt thua chụp tẹt sạ nạt nữ. Đói dục ba ruông chỉ môi nâng, bạc xa khai pi khai bay. Ba quát nâng thầy chụp chôm cửa xa, ba mặt đông nâng nông mùi khai pi khai. Đói lại bà ôn bà rô chùm nô. Ai chú mà phê chân em mà rốt rổ mọ. Ba mò tô miên sọc cầm nát nơi khai tạ cây bà này vinh. Có cầm phong tay. Ba sài ổng rừng. Hai con này dây ở đằng thà. Vì xua mà giang đai. Đại con năng ban đếc nơi ti tăng khẳng lơ. Đôi mặt bách ổng lôi mùi riêng. Ba thà lai chua bần tốp xin nát nâu. Sọc bê đai xa mạch cả COVID cư mần miên thom thoi nô. Hai xa mạp ôn cư khát khom prang prai rốt lôi. Tập cốt công cụ xa nâng sẩn xóm lôi tốt. Ai bảo bốn phong cư chỉ rương sống khánh. Chương chồng ngư COVID đã bảo bốn từ tiên. Bảo ôn bảo chồng nô. Có bạn bình chạy thà ai lời ni khi nhóm ọt phây. Khi nhóm ọt phây hài. Ai lời khi nhóm phây tay mà giang. Cốt cư ọt lôi vinh. Nam mùi khi nhóm nâng tay tại mơ bò ra miên thà. Miên kịp chia ba chia xa xa bài. Anh chẳng vì thưa hỏi khi nhóm ọt sâu chỉ phây thê. Tu bay chỉ khi nhóm ba mình sơ phây. Tại khi nhóm nơi tại prong phải giặt bay công bay cà phía chỉ nên. Đôi chân này bố là miền miền phần năng. Đã bay từ tu bay nơi bố là miền thamay thamay bằng tham tiết xôm subscribe những like.